ិនសម្រាប់កូនចៅណាបានដឹងថាមេត្តាបិតាឬក៏កុងម៉ាជាដូនជីតាអីហ្នឹងគាត់បានធ្វើទានចឹងប៉ុណ្ណាហ្នឹងហើយដល់ចឹងទៅក៏ជាអ្នកថែរក្សានៅវងតកូលបានចុះចូលរាប់អានព្រះពុទ្ធសាសនាហ្នឹងតទៅទៀតទៅរឿងឈ្មោះនាមហ្នឹងមានប្រយោជន៍ដល់កូនដល់ចៅចឹងប៉ុណ្ណាហ្នឹងហើយហើយយ៉ាងទៀតក៏ដើម្បីជាទីរលឹកនៃម្ចាស់លួនយើងហ្នឹងណាដោយព្រះបាទទុទ្ធគាមនីអភ័យបាននឹករលឹកឃើញដល់ការបំពេញទានសំខាន់មែនទែនសូម្បីតែកសាងលោហៈប្រាសាទឬក៏សវណ្ណមេតកៈចេតីយ៍អីហ្នឹងនៅតែក្នុងមហាទានហ្នឹងប៉ុន្តែមានទានមួយគឺបានវាយចង្ហាន់ដល់ព្រះពោធិមណ្ឌលៈនៅក្នុងព្រៃចឹងដែលព្រះអង្គកាលនោះចាញ់ដៃណាពួកថ្មិលរត់ចូលក្នុងព្រៃហើយមហាថ្លឹកទៅជាមួយនឹងបានកយាម្ដុំនឹងហ្នឹងចែកជាមួយនឹងអាថ្លឹកផងចែកជាមួយនឹងសេះផងហើយមកចំណែកទៀតគឺថ្វាយដល់ព្រះភិក្ខុសង្ឃនឹងឯងដល់ទៅព្រះពោធិមណ្ឌលៈលោកមុនមកបិណ្ឌក្នុងព្រៃអញ្ចឹងជ្រះថ្លាថ្វាយទាំងចំណែកព្រះអង្គទៅទៀតលហើយមហាថ្លឹកហ្នឹងក៏មហានបរិភោគសំបីតែសេះហ្នឹងក៏សំដែងអការៈដើម្បីថាថ្វាយដល់ព្រះថេរៈទាំងអស់នឹងឯងចឹងហើយចងចាំទុកក្នុងការដែលថ្វាយទៀតហ្នឹងសុខចិត្តព្រះអង្គនឹងឯងស្រេកឃ្លានមិនបានសោយចឹងគាត់ណាបានសម្រាប់ទៅជាការឲ្យទៀននឹងដល់អញ្ចឹងព្រះអង្គនឹករលឹកឃើញនៅពេលចិត្តស្រោយបទីវង្គត់នឹងឲ្យគេសោតអំពីកិច្ចការងារជាកុសលផ្សេងផ្សេងដែលព្រះអង្គបានបំពេញនឹងដល់តែពេលសោតមកដល់កន្លែងនឹងឈប់ឲ្យគេសោតព្រោះពេញបតីកន្លែងនឹងក្រៃលែងណាស់ហើយព្រះអង្គក៏បិទបណ្ឌិតស្រោយបតីវង្គត់ទៅបដិសន្ធិនៅនឹងរាជរដ្ឋឋានតុសិតដែលរាជរដ្ឋទេវលោកទាំង6ជាន់ទាំងមកទទួលព្រះអង្គព្រះបាទទុទ្ធគាមនីអភ័យដែលព្រះអង្គមានប្រហាប្រតីទំនុកបំរុងព្រះសាសនាក្រៃលែងណាស់ក្នុងការនមស្ការថ្វាយបង្គំបច្ចេកដីពោធិព្រឹកកសាងទីសេនាសនៈរបស់សង្ឃទាំងលោហៈប្រាសាទប៉ុណ្ណាបាន10ជាន់ចឹងប៉ុណ្ណា10ជាន់លោហៈប្រាសាទរូបភាពដូចវិមានឋានតវតឹងចឹងតែព្រះអរហន្តឲ្យប្លង់ទៅនឹងហើយ
មាន1000បន្ទប់ចឹងប៉ុណ្ណាហើយសវណ្ណមេរិកចេតដីកសាងហើយបញ្ចុះព្រះបរមសិរីរកធាតុណាក្នុងមួយចំណែកដែលនៅខាងរាមក្រាមដែលពពួកនេះបានយកទៅគោរពបូជានឹងសង់បានឲ្យសោនុត្តរៈសាមណេរនឹងទៅទាំងហែមកនាំយកមកបញ្ចុះនៅក្នុងសវណ្ណមេលិកចេតីអញ្ចឹងព្រះបាទទុទ្ធកាមនីអភ័យនឹងទំនុកបម្រុងព្រះសាសនាបំពេញសេចក្តីជ្រះថ្លាហើយសោយប្រតិបង្គត់ទៅបានព្រះម្ចាស់ប្អូនគឺសទ្ធាទេសៈបានគ្រប់គ្រងរាជជំនួសបន្តមកទៀតនឹងហើយព្រះបាទសទ្ធាទេសៈនេះបងប្អូនពីរអង្គនឹងជាអគ្គសាវកនៃព្រះអរិយមេត្រីចឹងបាទទុទ្ធកាមនីអភ័យជាអគ្គសាវកស្ដាំព្រះសទ្ធាទេសៈនឹងជាអគ្គសាវកឆ្វេងនៃព្រះអរិយមេត្រីយ៉ាងហៅព្រះសិអានោះប៉ុន្តែនឹងឯងនៅក្នុងគម្ពីរមហាវង្សសម្ដែងបាទទុទ្ធកាមនីអភ័យជាអគ្គសាវកស្ដាំនៅក្នុងអត្តកថាអង្គុត្រនិកាយតកនិបាតពីលក្ខណៈបុគ្គលមានសទ្ធានឹងសម្ដែងពីបាទសទ្ធាទេសៈជាអគ្គសាវកឆ្វេងនៃព្រះអរិយមេត្រីជាអ្នកបំពេញបុណ្យបារមីដល់ក្រៃលែងណាព្រះសទ្ធាទេសៈនឹងស្ដាប់ពធួរនៅយប់បោះព្រឹកគឺសមាធិរបស់ព្រះអង្គអត់មានឃ្លាតចេញអំពីពធួរទេតែ3យាមនឹងគឺមានប្រហប្រតិនៅក្នុងសេចក្តីនៃពធួររហូតអត់មានបែកចំណិតគិតទៅក្នុងរឿងអ្វីដទៃទៀតទាំងអស់អស្ចារ្យទៀតក្នុងការបំពេញនៅបារមី10ពធួរទេសនាព្រះសទ្ធាទេសៈនឹងបានបូជាប្រសពព្រះអរហន្តព្រះឧជុមណ្ឌលៈថេរៈហើយនឹងព្រះមហាភិក្ខុថេរៈព្រះឧជុមណ្ឌលៈថេរៈនឹងជាព្រះអរហន្តដែលព្រះអង្គជ្រះថ្លាមានបំណងប្រាថ្នាដើម្បីដាច់ជាងទៅបានជួបបានកល់ប្រស្រ័យចរចាជាមួយនឹងព្រះអរហន្តនឹងតាមលក្ខណៈព្រះអង្គជាអ្នកមានសទ្ធានឹងព្រះជាប្អូនណាបន្តពីព្រះបាទទុទ្ធកាមនីអភ័យមកហ្នឹងហើយព្រះឧជុមណ្ឌលៈថេរៈហ្នឹងនៅពេលបរិនិព្វានហ្នឹងឲ្យភិក្ខុសង្ឃរៀបចំបោះសបុកមានក្រេ2ចឹងហើយលោកបរិនិព្វាននៅនឹងក្រេ1អធិដ្ឋានឲ្យស្រេចមុននឹងបរិនិព្វានហ្នឹងឲ្យបោះសបុកហ្នឹងអណ្ដែតមកកាន់ខាងលោហៈប្រាសាទហើយព្រះមហាជិខៈថេរៈនឹងនិមន្តហោះចេញអំពីលោហៈប្រាសាទនឹងឯងទៅសង់នៅនឹងក្រេមួយទៀតនឹងក្នុងបោះសបុកនឹងបរិនិព្វានទាំងពីរព្រះអង្គនឹងចឹងហើយជាព្រះមហាជិខៈថេរៈនឹងគឺព្រះបាទទេវានំវយៈទេសៈនឹងឯង
ដែលបានទទួលពុទ្ធសាសនាពីដំបូងទំនុកបំរុងព្រះមហិន្ទថេរៈនឹងអស់40ភាសាហើយបានសោយប្រតិបង្គត់ទៅកាន់ឋានតាវតឹងនឹងត្រឹមតែ96ឆ្នាំមនុស្សឯងហើយព្រះអង្គបង្អោនប្រតិជាយត់មកកើតក្នុងអនុរាធៈបរិយបច្ចុប្បន្ន7ឆ្នាំបួសជាសាមណេរដល់បច្ចុប្បន្នឧបសម្បទាសម្រាប់ព្រះអរហន្តនឹងឯងព្រះនាមព្រះមហាភិក្ខុថេរៈហើយទាំងពីរអង្គនឹងបុកសបុកឆ្វែលបតិសិនមហាចេតដីថោបារាមពពោតិព្រឹកហើយក៏មកនៅខាងមុខព្រះបរមរាជវាំងបាទសទ្ធាទេសៈនឹងឯងថ្វាយបង្គំហើយក៏រៀបចំពិធីថ្វាយប្រភ្លើងព្រះអរហន្តទាំងពីរព្រះអង្គនឹងជាមួយគ្នាចឹងប៉ុណ្ណានឹងខ្ញុំណាគ្រាន់តែរំលឹករៀបរាប់អំពីអ្នកមានបុណ្យបានធ្វើហើយហើយជាអគ្គសាវកនៃព្រះអរិយមេត្រីជាអ្នកមានសេចក្តីអង្អាចក្នុងការបំពេញបុណ្យនឹករលឹកឃើញបុណ្យដែលបានធ្វើហើយអញ្ចឹងវាបែកសេចក្តីទីរឿងដែលថាធ្វើខ្លោងទ្វារហ្នឹងយើងដាក់ឈ្មោះនាមអញ្ចឹងក៏ល្អហើយមិនមែនតែគ្រាន់តែជារឿងយោមុខយោមាត់អីទេរឿងយោមុខយោមាត់ធម្មតាមនុស្សយើងមាននរណាអត់មុខណាលាបទាំងម្សៅទៀតផងមុខហ្នឹងហ្នឹងហើយហំដុសហំខាត់ឲ្យស្អាតឲ្យល្អហ្នឹងហើយរៀបចំរោមភ្នែកឲ្យស្អាតកោចចើមអីទៀតទៅខាងញោមស្រីស្រីអត់ស្អាងមុខមាត់នឹងធម្មតាហើយបើព្រះសម្មាសម្ពុទ្ធវិញព្រះអង្គចាំបាច់ត្រូវតែស្អាតចឹងហ្មងចឹងនេះមើលមុខមន្ត្រីពរាជាអីទៅចិត្តទៅក្បែរគឺថាពេញបតីនឹងរូបកាយព្រះអង្គហើយគឺថាសប្បាយចិត្តនឹងស្ដាប់ពធហើយថារូបបពមណៈរូបកាយនឹងគឺក្រៃលែងមានពលឺចេញពីព្រះវរៈកាយទៀតចឹងរឿងមុខមាត់នឹងវាធម្មតាទេមនុស្សយើងរស់នៅក្នុងសង្គមនឹងឲ្យតែមុខមាត់នឹងវាប្រសូតចេញពីសេចក្តីល្អនឹងឯងវាមុខមាត់ល្អហើយនឹងឯងមុខវានៅនឹងក្បាលនឹងហើយក្បាលនឹងវាសំខាន់សម្រាប់ជីវិតរស់នៅនឹងឯងអត់ក្បាលធ្វើម៉េចរស់បានហើយនៅនឹងក្បាលមានមុខហើយនៅក្នុងមុខនោះមានភ្នែកផងមានត្រចៀកផងមានច្មោះផងមានដាតផងមានប្រសាទកាយផងគ្រប់មុខនៅក្នុងមុខហ្នឹងមើលរូបឬសម្ដែងធំក្លិនដឹងរសដឹងថាតពៈហើយមកកណាត់កដាលពីកមកដល់ចកេះហ្នឹងគឺមានតែប្រសាទកាយទេអត់មានភ្នែកត្រចៀកច្មោះដាតទេក៏ប៉ុន្តែមានហតិយៈវត្ថុប៉ុណ្ណាហ្នឹងហើយហើយបើពីមកកណាត់ចកេះចោះក្រោបហ្នឹងព្រោះមនុស្សយើងវាចែកជា3កំណាត់ហ្នឹងហើយកណាត់ចោះក្រោបហ្នឹងអត់មានហតិយៈវត្ថុអីទេមានតែកាយប្រសាទមានភេទរូបស្រីឬក៏ប្រុសហ្នឹងហើយជីវិតន្ត្រីហ្នឹងចឹងទៅចឹងគឺថាសំខាន់ជាងគេមុខនឹងហើយចឹងវាគ្រាន់តែប៉ុណ្ណេះវាគ្រាន់តែថាបុណ្យកុសលដែលបានបំពេញនឹង
អាចសម្រេចទៅជាបារមីហើយកំចាត់បង់នៅកិលេសក្នុងបហប្រតិក្នុងចិត្តសន្តានកុំឲ្យយើងយល់ត្រឹមតែសម្រេចបានមុខមាត់អីនៅក្នុងលោកនេះគឺឲ្យយើងយល់អំពីអំណាចនៃបុណ្យហ្នឹងដូចជាទាននៃកុសលទាននៃបារមីហ្នឹងអត់មានទាននៃបារមីធ្វើម៉េចបានត្រាស់ជាពុទ្ធព្រះវិជ័យកពុទ្ធអគ្គសាវកពុទ្ធពុទ្ធមេត្តាពុទ្ធបីតាកន្សែងសារពេជ្រពុទ្ធអរោពុទ្ធញាតអីទាំងអស់សិតតែសំខាន់ណាស់ក្នុងទាននៃបារមីដែលបំពេញមកហ្នឹងត្រូវកើតក្នុងតកូលពងខ្ពស់ត្រូវសម្រេចបានដោយរូបកាយនឹងស្អាតល្អពិសេសដោយព្រះពុទ្ធអង្គមានឆាប់ពន់រាំងសីអីអីនឹងសម្រេចចេញពីទានទាំងអស់ធាវលឿងអមសហងស្បាតពួរផ្លេកសិតទៅចេញពីទាននៃបារមីណាព្រះអង្គឆ្លៀលបណេតឲ្យទៅជាទានចឹងបានមកជាឆាប់ពន់រាំងសីពួរខៀវចាស់ដោយបណេតព្រះអង្គក្នុងកាលនោះលឿងព្រះអង្គអាសាច់ឲ្យវិសកម្មទេវបុត្រផែទៅជាមាសបិទ្ធពុទ្ធបរិមាក្ហមព្រះអង្គពុះទ្រូងរូងយកបេះដូងធ្វើជាថ្នាំព្យាបាលរោគមេដាដែលត្រូវពោះខំពួរសព្រះអង្គបានប្រទានតម្រៃបច្ច័យអ្នកកេនរ៉េនកុជសាក្នុងកំណើតព្រះអង្គជាប្រវេសដរហើយពួរហងសបាតជើងហងនឹងព្រះអង្គអាសាច់ឲ្យយៈបរិភោគដោយោមេដាដែលយៈចាប់ពួរផ្លេកព្រះអង្គជាសសបណ្ឌិតព្រះអង្គបរិច្ចាគជីវិតឲ្យទានដល់ឥន្ទព្រាមលោតចូលភ្លើងសម្រាប់ពីទានទាំងអស់មកជាឆាប់ពន់រាំងសីហើយព្រះរូបព្រះលក្ខណៈព្រះអង្គ32ប្រការនឹងសម្រាប់ពីទានប្រកបជាមួយសិលក្នុងបីដកលេខ19លក្ខណៈសោតនឹងព្រះអង្គបំពេញបុណ្យអីខ្លះអីខ្លះបានមកជាមហាបរិស័កលក្ខណៈ32ប្រការគឺដោយអំណាចនៃទាននឹងក្រៃលែងណាស់ដូច្នេះដល់យើងយល់ពីគុណរបស់ទានទៅយើងមានការគោរពក្នុងទានគោរពក្នុងព្រះសង្ឃផងហើយគោរពក្នុងទេយ្យធម៌ដែលយើងបានបំពេញនឹងទៀតហ្នឹងហើយឲ្យទានដោយសេចក្តីគោរពនៅក្នុងសពរិស័កទានទៅដល់ពេលទាននឹងឲ្យផលទៅមានបងប្អូនកូនចៅអីជាអ្នកស្ដាប់បង្កប់នឹងអានិសង្ឃនៃការឲ្យទានដោយគោរពមានកូនចៅចេះគោរពម៉ែឪមានកូនចៅក្នុងឱវាទអីអីហ្នឹងគឺថាស្ដាប់បង្កប់ស្មោះត្រង់ទៅហើយបើឲ្យទៀតនឹងឯងដោយសធាចិត្តនឹងវិជ្រាបថ្លារហ័សរហួនរវាសរវៃធ្វើអីនឹងគឺស្ដាត់ជំនាញដល់ទៅអញ្ចឹងទៀតនឹងឲ្យផលមកមានទ្រព្យសម្បត្តិមមតំហើយមានរូបល្អវាតាកតួងទៅនឹងសធាជ្រាបថ្លារហ័សរហួនរវាសរវៃញញឹមញញែមកិរិយាដែលប្រព្រឹត្តទៅដោយសធានឹងគឺស្រស់បោះណាស់ហើយបើឲ្យទៀតតាមកាលវិញនៅពេលដែលត្រូវការអីគឺបានមកហ្មងទៀតនៅពេលដែលត្រូវការអីគឺបានរហូតដល់ទៅពេលដែលត្រូវបួសព្រះអង្គប្រទានជាអេហិភិក្ខុទៅទៀតហ្នឹងឯងហ្នឹងឲ្យទានតាមកាលមានចៃវរៈទានអីជាដើមចឹងទៅហើយក្នុងការឲ្យទានដោយការអនុគ្រោះ
នឹងក៏ក្រៃលែងណាស់រមែងសម្បូរទៅដោយរូបសម្លេងក្រិនរសសម្ផស្សដោយជាព្រះពុទ្ធមេត្តានៅពេលដែលត្រួត្រងពកួរព្រះបរមពុរិស័ទពុទ្ធបរមគ្រូណាគឺពុទ្ធមេត្តានឹងសម្បូរទៅដោយលៀបសការៈអំពីព្រះរាជាក្នុងសមន្តរាជស្ដេចជុំវិញនគរនឹងនាំយកវៃវៃមកថ្វាយដល់ព្រះនាងដោយអំណាចទានបារមីរបស់ព្រះនាងផងព្រះបរមពោរិស័ទដែលអាស្រ័យនៅក្នុងពកួរផងសម្បូរទៅដោយវៃវៃដែលជាទីប្រាថ្នាជាទីត្រេកអរសត្វតែរបស់មានតម្លៃជាទីពេញមហាប្រតិយចឹងទៅចែកចាយដល់នោះម្នាក្នុងព្រះបរមរាជវាំងទៅដល់អ្នកស្រុកអ្នកភូមិអីដោយអំណាចនៃចំនួនអំពីព្រះរាជាក្នុងនគរតីតតីនិងព្រះមហាមេយាទាំងសបោក្រៃលែងណាស់នៅពេលដែលព្រះអង្គទ្រង់តាំងនៅក្នុងពកួរហ្នឹងចឹងណាក៏នឹកចង់បង្អោនយកមកបូជាមកថ្វាយអានិសង្ឃរបស់ទៀនដែលមានហ្នឹងហើយបើឲ្យទៀនដោយការមិនលុបបំបត្តិគុណអ្នកដទៃគឺថាគុណមេដាបិតានៅតែគុណអញ្ចឹងអត់មានថាអញ្ចឹងគាត់បំរើគាត់ដើម្បីឲ្យរួចគ្នាអីទេព្រោះគុណនៅក្នុងមេដាបិតាយើងមិនអាចទៅលុបបានទេយើងបំពេញបុណ្យរបស់យើងទេតើអញ្ចឹងយើងបំពេញបុណ្យកុសលនឹងដោយអត់មានគិតគូកាច់កិនអីរួចគ្នាទេយើងមានមេដាបិតាជាព្រះអរហន្តរបស់យើងដែលទំនុកបម្រុងចាំបីបាច់មើលថែនឹងយើងសប្បាយចិត្តរហូតដល់អញ្ចឹងទៀននឹងឲ្យផលមកគឺថាអានិសង្ឃក្នុងទៀនដែលមិនលុបបំបត្តិគុណអ្នកដទៃមិនបៀតបៀនខ្លួនឯងមិនបង្អាប់បង្អោនបៀតបៀនអ្នកដទៃឬការស្ដីថានន្ទាទៀនអ្នកដទៃហ្នឹងណាបានត្រាប់សម្បត្តិមកមិនវិនាសទៅដោយទឹកមិនវិនាសដោយភ្លើងមិនវិនាសដោយចោលមិនវិនាសទៅដោយការរឹបអូសមិនវិនាសទៅដោយបុគ្គលមិនជាទីស្រឡាញ់ទទួលនៅមរតកអានឹងចាត់ទុកថាវិនាសដែរណាបុគ្គលដែលមិនជាទីស្រឡាញ់ហ្នឹងហើយជាអ្នកមកទទួលមរតកហ្នឹងដោយកូនចៅអីហ្នឹងប្រព្រឹត្តបែងទៅតែគប់មិត្តភ័ក្ដិមិនល្អទៅបំផ្លាញទ្រព្យសម្បត្តិអីហ្នឹងចឹងអានឹងទ្រព្យសម្បត្តិហ្នឹងវាត្រូវបាត់បង់ទៅដោយសារការឲ្យទានរបស់យើងហ្នឹងដើម្បីលុបបំបត្តិគុណអ្នកដទៃហ្នឹងឯងដូច្នេះគឺតាកទួងទៅនឹងការឲ្យទានហ្នឹងគឺទានល្អណាស់ដូចជាការឲ្យដោយសទ្ធាឲ្យតាមកាលឲ្យដោយសេចក្តីគោរពអីអីហ្នឹងឲ្យដោយការសង្គ្រោះនិងឲ្យដោយការគោរពគុណអ្នកដទៃពិតៗអញ្ចឹងទានហ្នឹងឲ្យផលមកក៏ទៅតាមអំពើកម្មហ្នឹងការដែលយើងយល់ដឹងទៅនៅក្នុងទានហ្នឹងបានយើងមិនមែនត្រឹមតែដើម្បីមុខមាត់ក្នុងបច្ចុប្បន្នទេមុខមាត់ហ្នឹងមុខតែសម្រាប់ហើយទានពីព្រោះសេចក្តីល្អហ្នឹងដែលជាវណ្ណៈហ្នឹងវណ្ណៈហ្នឹងប្រែមកថាពួរសម្បល់ហើយនឹងមុខមាត់កិត្តិយសហ្នឹង
មុខមាត់កិត្តិយសហ្នឹងគឺប្រសូតចេញពីសេចក្តីល្អដែលយើងបំពេញនឹងឯងចឹងយកទៅណាមិនអស់ទេហើយយើងល្មមល្មមទៅក៏អាចរស់បានដើម្បីធ្វើទានសាសិលទៅទៅសេវាសតិញអីពេកសំខាន់គឺយើងលះបង់កិលេសក្នុងចិត្តសន្តានរបស់យើងក្នុងការឲ្យទានហ្នឹងនឹងឯងចឹងអានឹងដែលជាការសំខាន់ដើម្បីឲ្យឆាប់រួចផុតចាក់ទុករឿងលេបយោអីហ្នឹងបានមកពេលមកគ្រាវាវិនាសវាបាត់បង់ទៅអស់ទេក៏ប៉ុន្តែការកម្ចាត់បង់នៅកិលេសដោយទានបារមីសីលបារមីហ្នឹងអានឹងបានឆាប់រួចពីការរវល់ក្នុងសង្សារវដ្តអត់មានភារៈអីដែលត្រូវចាំមើលថែបញ្ញខណ្ឌហ្នឹងតទៅទៀតទេមានភារៈដាក់ចុះអស់រវល់ហ្នឹងដោយនៅក្នុងវិជាដកដែលព្រះអង្គទ្រង់សម្ដែងកាលដែលព្រះអង្គនឹងអន្តោលយល់យកកំណើតជាចាបទៀតព្រះអង្គព្រះបរមពោធិសត្វកើតជាសត្វនឹងអស់តូចត្រឹមចាបអត់មានកើតជាអីតូចជាងចាបទៀតទេហ្នឹងហើយហើយធំទៅដល់ដំរីទៅហ្នឹងហើយរោគជាតិកំណើតព្រះអង្គកើតនឹងហើយកម្មនឹងរៀបចំទៅព្រះអង្គកើតជាចាបនឹងត្រូវព្រៀនចាប់បានទៀតយកមកដាក់ត្រង់ហើយលក់ឲ្យគេអ្នកណាមកទិញ1ទិញ2ទិញ2ទិញ3ទិញ5ទិញ10អីអីចឹងទៅណាហ្នឹងឯងហើយព្រះរំពោធិសត្វក្នុងកាលហ្នឹងជាចាបនឹងចេះគិតណាតែកាលណាយើងបរិភោគចំណីព្រៀនដាក់ឲ្យក្នុងត្រង់ហ្នឹងមានសាច់ធំធាត់អាហ្នឹងមកគេចូលនៅក្នុងរឿងលក់ឲ្យគេយកទៅបរិភោគហ្នឹងហើយហ្នឹងហើយអញ្ចឹងរោគឧបាយទៅខំប្រឹងអត់ខំប្រឹងអត់ចំណីអត់ទៅអត់ទៅវាប្រកាសរូបភាពហ្នឹងស្គាំងស្គមទៅដល់តែអ្នកទិញគេមិនចង់បានស្គមគេចង់បានតែចាផត់ផត់ហ្នឹងដល់តែលក់អស់ចាប់ផត់ផត់ហ្នឹងអស់អលីងនៅតែចាប់ពោធិសត្វហ្នឹងដែលស្គមហ្នឹងដល់អញ្ចឹងទៅម្ចាស់ចាប់ហ្នឹងក៏ចាប់យកមកដាក់នឹងបាតដៃហ្នឹងត្រួតមើលវាឈឺអីវាស្គមអីម្លេះដាក់មើលដោយខ្វេះប្រហែលព្រោះតែចាប់មកនឹងក៏មិនរើដាក់នឹងបាតដៃមើលនឹងក៏មិនកម្រើកបានឱកាសហើយផ្ទះស្លាប់ព្រុលហើយទៅបាត់ចូលទៅដល់ហ្វូងចាប់តតីគេសួរថាអូយលោកម្ចាស់បាត់តីណាទៅតែមកថាគេចាប់ហ៎ព្រានគេចាប់យើងហ៎អីមិនអីមិនបានគេរួចមកថាមកពីឧបាយរបស់យើងមើលចុះយើងចេះគិតហ្នឹងបានជាយើងរួចពីសេចក្តីស្លាប់ហើយរួចពីត្រង់របស់ព្រានទៀតហ្នឹងហ្នឹងហើយព្រះបរមពោធិសត្វព្រះអង្គសម្ដែងវិជាដកហ្នឹងគឺតកតងទៅនឹងរឿងរ៉ាវទីខកមួយអង្គកើតជាសិទ្ធិបុត្រជាកូនសិទ្ធិនៅក្រុងសាវត្ថីចឹងតើបតែជាយត់ពីព្រំមកលោកមកណាដល់ទៅមានមិត្តភ័ក្តិអីអ៊ូអរគេរៀបការទៅមានកូន1កូន2កូន3ខ្លះក៏ទៅតែរៀបការតាន់មានកូនអីហ្នឹងហើយដល់ពេលអ្នកខត្តរិទ្ធប្រចាំក្រុងសាវត្ថីហ្នឹងក៏គេមកបបួលសិទ្ធិបុត្រជាមិត្តសម្លាញ់ហ្នឹង
ដើម្បីនឹងបានទៅកំសាន្តអីអីចឹងទៅក្រោយមកមិត្តភក្តិគេមានប្រពន្ធអស់ហើយឯងនៅតែឯងអញ្ចឹងគេគេចេះតែបបួលបួលចុះបួលឡើងម៉ែឪហ្នឹងប្រគល់ឲ្យមិត្តភក្តិឯងធ្វើម៉េចឲ្យកូនយើងព្រមយកប្រពន្ធដល់អញ្ចឹងមិត្តភក្តិហ្នឹងទៅរើសបានស្រីស្អាតម្នាក់កូនអ្នកស្រុកគេត្រឹមត្រូវគ្រាន់បើហ្នឹងឲ្យមកនៅនឹងផ្ទះរបស់លោកជាថៃហ្នឹងហើយនាងហ្នឹងបានមកនៅអញ្ចឹងមានទឹះដៅដើម្បីធ្វើជាកូនប្រសាលោកជាថៃណាមិនល្មមទេណាហ្នឹងឯងព័ន្ធបើហើយក៏ស្រឡាញ់ជាថៃបត់ហ្នឹងតែមែនតេនហ្នឹងដល់អញ្ចឹងក៏ខំយកចិត្តយកថ្លើមជាថៃបត់ហ្នឹងឯងនៅផ្ទះហ្នឹងទៅធ្វើកិច្ចការងារអីហ្នឹងក៏សាបជាយាមបោះច្រាស់ជូតផ្ទះដាំស្លោធ្វើអីក៏ធ្វើដែរឧស្សាហ៍ហ្មងទៀតហ្នឹងឯងដើម្បីយកចិត្តសិទ្ធិបុតហ្នឹងហើយឲ្យតែមកជួបសិទ្ធិបុតគឺញឹមស្ញាញ់ស្ញាញ់ដាក់រហូតហ្នឹងឯងនិយាយចេះនិយាយចោលឲ្យសិទ្ធិបុតមិនដែលយកភ្នែកមើលទេទាំងពីព្រោះចយ័តពីព្រំមកលោកមកណូវាដែលប្រសិជ្ជាកាមរាគៈក្នុងចិត្តទៅទាំងដោយអំណាចឈានគ្របសង្កត់ដល់ទៅពេលនាងនឹងចិត្តទៅបញ្ចេញពាក្យសម្ដីអីពេកចឹងទៅក៏ដាក់ភ្នែកមើលទៅចំពេលនាងនឹងកំពុងស្ញាញ់មកហ្នឹងឯងស្ញាញ់ថ្មិញមកក្រាស់ហ្នឹងមកវាមើលទៅធ្លុះឃើញដល់ឆ្អឹងទៀតឃើញទៅជារាងឆ្អឹងកំពុងតែស្ញាញ់ដាក់មកហ្នឹងដល់អញ្ចឹងបាននៅអសប្បកម្មដ្ឋានអត្ថកអសប្បពួកធ្លាប់អប់រំមកទៀតនៅឈាមហ្នឹងបានទៅកាន់ព្រមលោកឲ្យចយ័តមកហ្នឹងដល់អញ្ចឹងមានមេត្តាករុណាណាអាណិតនាងហ្នឹងប៉ុន្តែនឹងថាឲ្យស្រឡាញ់វាអត់ដល់បាននៅប្រកម្មឋានទៀតឃើញអសប្បជារៀងឆ្អឹងទៀតតាមរយៈថ្មិញហ្នឹងដល់អញ្ចឹងក៏មានទ្រពអីប្រមាណអីនឹងឲ្យនាងនឹងឲ្យនាងនឹងទៅចោះហើយនាងនឹងបានទ្រពសម្បើមហើយដឹងតែលួងលោមសិទ្ធិបុត្រនឹងបានក៏ចេញទៅយកទ្រពសម្បើមទៅទៅហើយដល់តែពេលចេញទៅថាទៅផ្ទះដើរតាមផ្លូវទៅមានអ្នកដែលឃើញនាងនឹងគេស្រឡាញ់ពេញចិត្តគេក៏បបួលទៅផ្ទះទៅក៏ទៅតាមគេទៅអត់ទៅផ្ទះដល់ទៅបណ្ឌខត្តរិទ្ធនឹងហើយម៉ែឪអត់ឃើញកូនដល់ទៅមកសួរអ្នកដែលមកបបួលយកទៅនឹងគេតែណោយកទៅនៅផ្ទះលោកសិទ្ធិដល់ទៅផ្ទះលោកសិទ្ធិអត់ឃើញទៀតសិទ្ធិបត់ថាឲ្យប្រកាសច្រើនគួសមហើយទៅបាត់ហើយដល់អញ្ចឹងម៉ែឪភ័យបាត់កូននឹងរឿងរ៉ាវក៏បានប៉ដឹងដល់រាជបរោះចូលដល់ព្រះរាជាហើយក៏គេមកនាំសិទ្ធិបុត្រនឹងសាកសួរទៅក៏ទូលព្រះរាជាតាមនឹងទៅហើយព្រះរាជាថាឲ្យរកកូនស្រីឲ្យគេវិញណារួមឃើញទេត្រូវមានទោសហើយដល់អញ្ចឹងទៅគេក៏ចាប់សិទ្ធិបុត្រនឹងចោមពីព្រោះទូលព្រះរាជាថាទូវាបង្គំអត់ដឹងទៅរយណាទេព្រោះឲ្យទៅបាត់ទៅហើយអញ្ចឹងហើយអញ្ចឹងក៏គេចាប់ចងហើយអ្នកដែលចាប់ចងអត់ទៅបានចង
គឺវាធ្លាប់អារឿងវាយអ្នកទោសហ្នឹងអញ្ចឹងមកតាមក្រុងហ្នឹងវាយសិទ្ធិបុតហ្នឹងហ្នឹងឯងប៉ុន្តែអ្នកស្រុកអ្នកភូមិហ្នឹងយំហ្មងចឹងដើរតាមក្រោយអណិតណាអណិតថៃបុតហ្នឹងល្អណាទៅវត្តទៅអារាមអីអីហ្នឹងអីព្រះរាមាភិបអង្គទ្រង់គង់នៅបជាតពុនចឹងម៉ៃពុទ្ធកាលហ្នឹងអាអីអ្នកស្រុកនឹងធ្លាប់ទៅស្គាល់សិទ្ធិបុតនៅវត្តនៅអីហ្នឹងមនុស្សល្អណាស់ហើយស្រាប់តែមករួមគ្រោះគេចាប់វាយអ្នកស្រុកនាំគ្នាដើរយំតាមក្រោយចឹងហ្នឹងឯងសំអីចឹងទៅហើយបាននាងអីនោះឯងឮសូរក្រឹកក្រែងតាមផ្លូវហ្នឹងចេញមកមើលបានដឹងរឿងទៅក៏ត្រូវជួបនឹងរាជបរោះតែអញ្ចឹងក៏គេនាំទៅឲ្យពុកម្ដាយទៅបានលេងបរោះហ្នឹងនិយាយពីសិទ្ធិបុតហ្នឹងនៅពេលដែលគេចាប់ចងវាយហ្នឹងនឹកថាអាហ្នឹងហើយរឿងដែលយើងនៅជាគរាវះវាមានរឿងដែលត្រូវកើតឡើងអញ្ចឹងជាទុកជាទោសលោកមានឧបនិស្ស័យគិតអញ្ចឹងណាបើសិនបើយើងបានរួចពីលើកនេះទៅយើងបួសហើយតាំងចិត្តអញ្ចឹងឯងហើយនឹកដល់ព្រះសម្មាសម្ពុទ្ធដល់ទៅពេលបានរួចទៅលោកបួសមែនចឹងប្រឹងប្រែងជាយាមក្នុងភ្នួសម្រាប់ព្រះអរហន្តទៅបានរឿងរ៉ាវហ្នឹងវាក្រឹកក្រែងឡើងវិខោសន្តានាគ្នាពីរឿងសិទ្ធិបុតនឹងឯងដែលមានរឿងមុននឹងមកបួសហ្នឹងហើយតាំងចិត្តថាឲ្យតែបានរួចអំពីចំណងលើកហ្នឹងរួចអំពីការឃុំឃាំងហ្នឹងរួចពីទុកតោកហ្នឹងគឺបួសហើយបានបួសមែនចឹងសម្រាប់ព្រះអរហន្តទៅបានព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីរឿងឧបាយដែលត្រូវរួចអំពីទីឃុំឃាំងរួចអំពីការសម្លាប់ហ្នឹងគឺថាសិទ្ធិបុតហ្នឹងបានថិតខានចិត្តថាឲ្យតែបានរួចគឺថានឹងបួសវាយជីវិតចំពោះព្រះសាសនាចឹងបានព្រះអង្គសម្ដែងកាលពីព្រះអង្គជាចាប់គេចាប់នឹងមានឧបាយដើម្បីរួចពីត្រង់នឹងឯងទាំងហើយសេចក្តីនៃពជាដកនឹងមានជំរឿល្អិតល្អន់ទៅនៅក្នុងពធោណាទាំងប៉ុណ្ណានិយាយអំពីរឿងត្រង់នឹងយើងដឹងហើយថាចាប់ក្តីបាសាបស័យតទាលលក់អីដែលចាប់គ្នាយកមកដាក់ត្រង់ហ្នឹងទោះជាធ្វើត្រង់មាសត្រង់ប្រាក់ក៏ដោយក៏បាសីទាំងអស់ហ្នឹងមិនត្រេកអរក្នុងការជាប់ត្រង់ហ្នឹងទេរួតែឱកាសដើម្បីនឹងចេញគឺឆ្វែលជុំវិញទៅត្រង់ហ្នឹងយកចំពុះដាក់ប្រឡោះប្រឡោះហ្នឹងសាកក្បាលចូលទៅគ្រប់ទៅប្រឡោះទាំងអស់ហ្នឹងទៅចេញក្បាលទៅមិនរួចទៅទៀតណាទៅជាប់ក្នុងត្រង់ហ្នឹងអត់មានមត្រេកអត្រង់មាសត្រង់ប្រាក់អីទេតែមនុស្សយើងនេះណាចេះតែធ្វើត្រង់ដាក់គ្នាហ្នឹងហ្នឹងឯងតែសត្វវាមត្រេកអទេហ្នឹងរឿងសត្វចំណែកមនុស្សយើងហ្នឹងឯងមិនចេះតែធ្វើត្រង់ដាក់សត្វទេដាក់ត្រង់ខ្លួនឯងទៀតទៀតខ្ញុំដឹងថាមនុស្សយើង
ដាក់ខ្លួនឯងខំខាំងខ្លួនឯងក្នុងទ្រង់មាសទ្រង់ប្រាក់នឹងទេធ្វើទ្រង់មាសទ្រង់ប្រាក់ដាក់ខ្លួនឯងហ្នឹងឥឡូវថាទ្រង់មាសទ្រង់ប្រាក់ដាក់ខ្លួនឯងក្រៃលោស្ដាប់មិនតន់យល់ថាទ្រង់មាសទ្រង់ដុល្លារអញ្ចឹងទេចុះអានឹងស្ដាប់បានទេណោះវាមិនមែនទ្រង់អីដោយទ្រង់ចាបទេប៉ុន្តែអាដែលយើងមានមាសមានប្រាក់ដាក់ធនាគារក៏ដោយនៅអ៊ីណាក៏ដោយប៉ុន្តែអាការជាប់ជំពាក់របស់យើងនឹងឯងអាហ្នឹងឯងជាទ្រង់ដាក់យើងនោះអាហ្នឹងសត្វលោកហ្នឹងគឺពុទ្ធអង្គទ្រង់សម្ដែងជាប់ដោយចំណងដ៏មាំហ្នឹងគឺចំណងទាំងអស់ហ្នឹងឯងទៀតចំណងអ្វីអ្វីដែលជាទីស្រឡាញ់ជាទីពេញចិត្តហ្នឹងទាំងមនុស្សទាំងសត្វទាំងទ្រព្យសម្បត្តិមាសប្រាក់លាភយសហ្នឹងអានឹងឯងតែជាចំណងតែជាចំណងអញ្ចឹងបាននិយាយចូលមកក្នុងសច្ចធម៌របស់យើងគឺការដែលឲ្យទៀននឹងដែលសំខាន់គឺលះបង់នៅកិលេសអានឹងបានទៅជាទៀនបារមីអញ្ចឹងតាមសេចក្តីពិតគឺយើងមានទ្រព្យសម្បត្តិទ្រព្យសម្បត្តិនឹងដូចជាទឹកអញ្ចឹងទឹកទលេអីអញ្ចឹងណាអញ្ចឹងសមុទ្រអីអញ្ចឹងណាហ្នឹងឯងអាចឲ្យទូកលងលិចក៏បានឲ្យទៅជាផ្លូវដែលសម្រាប់ឲ្យទូកកណូតកប៉ាល់អីអីហ្នឹងបានទៅមកជំនួយជួយដោបានទៅដល់ទិសដៅដោយសារតែទឹកហ្នឹងក៏បានអាចឲ្យទូកលិចស្លាប់ក៏បានទៀតត្រាប់សម្បត្តិទាំងអស់ហ្នឹងអញ្ចឹងទៀតកាលណាបើយើងមានសេចក្តីប្រមាទយើងល្ងងខ្វះការចេះដឹងខ្វះការសិក្សាស្ែបគប់អំពីព្រះពុទ្ធអង្គសត្វលោកយើងស្លាប់ដោយសារទ្រព្យសម្បត្តិហ្នឹងអាស្លាប់ជីវិតហ្នឹងស្លាប់ហើយអាស្លាប់កុសលធម៌នោះសម្បើមណាស់ណាចឹងប្រព្រឹត្តបាបកម្មទៅដោយសារតែទ្រព្យសម្បត្តិហ្នឹងឯងបាណាតិបាតអត្តនេទានកាមេសមិច្ឆាចាមុសាបរិភោគសេវាសូរាគ្រឿងសវឹងអីទាំងអស់ហ្នឹងសិតតែពាក់ទងទៅនឹងសម្បត្តិទាំងអស់ហ្នឹងឯងចឹងដែលធ្វើឲ្យលួងលិចទៅក្នុងអន្លងលោកីហើយក្រំធ្រាទៅអត្តភាពហ្នឹងបែកបាក់ទៅលិចទៅរូបកាយយើងនេះដូចទូកកំពុកអញ្ចឹងចឹងវាត្រូវលិចចាបើតើយើងមានសិលជាក្បូនមានទៀនជាស្បៀងនឹងឯងហើយប្រឹងហែលទៅដោយដៃជាយាមកម្លាំងដៃយើងដែលតោងក្បូនហ្នឹងគឺសទ្ធាកម្លាំងជើងយើងដែលធាក់ទឹកហែលទៅហ្នឹងជាសេចក្តីជាយាមប្រព្រឹត្តទៅក្នុងភាវនាបកម្មដ្ឋានបានដល់កំពង់បានឡើងទៅលើគោកហ្នឹងអាហ្នឹងបើតល់តែអញ្ចឹងហើយបើយើងអត់មានក្បូនអត់មានស្បៀងលិចស្លាប់ទៅអត្តភាពជាមនុស្សនេះគឺនៅពីលើអន្លង់ទាំងណាដែលត្រូវលិចទៅអបាយភូមិអ្នកវេកតរិយងណាអ្នកវេកតរិយាទេវលោកង្វេជ្ជន្តិបកលដែលកំណាញ់ស្វិតស្វាញនឹងមិនអាចទៅកាន់ទេវលោកបានទេពីព្រោះទៅកាន់ទេវលោកវាសុទ្ធតែឋានទឹកមានសម្បត្តិហើយវាយើងអត់មានពូជនៃសម្បត្តិនឹងគឺអត់មានទៀន
នឹងឯងហើយខ្វះទៀននោះបនិស័យធ្វើម៉េចនឹងអាចសិក្សារៀនសូត្រចេះដឹងពធបានសម្រាប់មគ្គផលអានឹងគឺតល់តែមានទៀននឹងឯងទៀនជាកម្មបច្ច័យឲ្យមានវិបាកជាសុខក្នុងសុគតិភពហើយជាឧបនិស័យសម្រាប់មគ្គផលក្នុងសុគតិភពនឹងអានឹងគឺដូចជាទឹកដែលសម្រាប់ឲ្យយើងដល់កំពង់ហ្នឹងឯងទ្រព្យសម្បត្តិនឹងយើងឆ្លាតយើងប្រើប្រាស់ឲ្យទៅជាប្រយោជន៍បំពេញបណ្ឌារមីមានដៃមានជើងយើងគ្រប់គ្រងដោយសិលមានចិត្តអប់រំទៅតាមរយៈនៃពធទេសនាបានលើការចេះដឹងបន្តិចម្ដងបន្តិចម្ដងរៀនរស់ឲ្យជាសុខក្នុងជីវិតមិនចាំបាច់យើងទៀមទាវៃវៃហើយកើតទុកកតុកកន្តិញទៅនោះទេអានេះបានឈ្មោះថាវឹកខាត់ចេះអប់រំឲ្យមានសេចក្តីសុខនៅម្នាក់ឯងក៏មានសេចក្តីស្ងប់ស្ងាត់មានសេចក្តីសុខនៅជាមួយញាតិមិត្តក៏ប្រព្រឹត្តទៅដោយសារានិយធម៌ដោយមេត្តាករុណាដោយការសង្គ្រោះដោយការបំពេញបុណ្យកុសលអ្វីអ្វីក៏សម្រេចទៅជាអារម្មណ៍ដែលនាំឲ្យមានទាននិកុសលសីលកុសលភាវនាកុសលបានទាំងអស់គុណចាស់រហូតដល់ទៅចូលកម្មធ្នូបួសជាបព្វជិតទៅទៀតអានឹងដែលយើងឆ្លាតយើងប្រើប្រាស់សម្បត្តិទាំងអស់នឹងឲ្យបានដល់ត្រើយគឺព្រះនិព្វាននឹងឯងយើងចងជាក្បូនដោយទានសីលភាវនានឹងឆ្លងកាត់អន្លង់នឹងទៅហើយបើយើងដងងខ្លៅយើងអត់បានសែតគប់ជាមួយនឹងពុទ្ធរិកាយើងត្រូវលងលិចនៅក្នុងកណ្ដាលសមុទ្រលងវត្តសង្សារនឹងឯងដីសាថាយើងវង្វេងជាមួយនឹងអ្វីអ្វីដែលមាននៅក្នុងភពជាតិកំណើតនឹងដឹងតែពីរឿងដណ្ដើមគ្នាដឹងតែពីរឿងត្រេកអរជាមួយនឹងរបស់ក្នុងលោកដែលអត់យល់ដឹងថាជានុយជាធ្នាក់ជាអន្តៈជាមន្ទីរឃុំខាំងអីទៅនោះទេអញ្ចឹងបានយើងសិក្សាពជាដកហ្នឹងគឺយើងឃើញថាការដែលត្រូវរួចផុតស្រឡះអំពីលោកនេះមានពិតប្រកបអញ្ចឹងណាសេចក្តីសុខដែលមាននៅក្នុងព្រះអរហន្តព្រោះការកំណត់ទៅលើបញ្ញខំហើយមានការដាក់ចុះនៅភារៈហ្នឹងអស់ការរវល់អស់ការខ្វាយខ្វល់ដោយតណ្ហាឧបាទានជាមួយនឹងបញ្ញខណ្ឌហ្នឹងអញ្ចឹងពុទ្ធបរិស័ទយើងក៏មានខណ្ឌរៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងអញ្ចឹងមិនមែនជារបស់ដែលសម្រាប់ឲ្យយើងជាប់ជំពាក់ទេយើងមានធัวពិចារណាសពគ្រប់ទាំងដូចកើតចាស់ឈឺស្លាប់អីអញ្ចឹងយើងភ័យខ្លាចស្លាប់ក៏ប៉ុន្តែរឿងស្លាប់នឹងយើងគិតមើលតែយើងប្រកែអីដែលយើងមិនហ៊ានស្លាប់ណាដល់ពេលដែលត្រូវស្លាប់ហ្នឹងហើយតក់ស្លាប់ហ្នឹងពុទ្ធអង្គព្រះអង្គបរិនិព្វានដែរតើបញ្ញខំបែកធ្លាយហើយយើងទៅប្រៀបជាមួយនឹងព្រះអង្គយ៉ាងម៉េចព្រះបជាកពុទ្ធព្រះអគ្គសាវកពុទ្ធក៏ព្រះអង្គបរិនិព្វានបញ្ញខំបែកធ្លាយចឹងគឺយើងត្រូវនឹករលឹកដល់ការបរិនិព្វានទៅនៃពុទ្ធព្រះអគ្គសាវកពុទ្ធហើយបើនិយាយពីអ្នកមានអិសរិយយសរាជាអ្នកមានទ្រព្យសម្បត្តិមហាសិទ្ធិសត្វតែជាអ្នកបាត់បង់ជីវិតទៅតើយើងទៀមទារស់នៅតែឯងនឹងធ្វើអី
វាមិនមែនជារឿងដែលយើងត្រូវទៀមទាដែលមិនអាចទៀមទាបាននឹងទេយើងរៀនឲ្យព្រមវិញយើងរៀនឲ្យសុខចិត្តវិញជាមួយនឹងអ្វីដែលជាសេចក្តីពិតនៃបញ្ញខណ្ឌនេះហើយសិក្សាស្រាវជ្រាវរាវរកសេចក្តីពិតឲ្យឃើញថាសេចក្តីស្លាប់នឹងគឺសង្ខារធัวបែកធ្លាយទេវាអត់មានយើងអីបែកធ្លាយផ្សេងទៀតទេសង្ខារធัวនឹងរលត់ទៅវិញទេអត់មានយើងអីរលត់ទេបាត់ខ្យល់ដង្ហើមចេញចូលមានបាត់យើងឯណាបាត់វិញ្ញាណទេតើបាត់ភ្លើងធាតទេតើដែលស្លាប់នឹងមានបាត់យើងឯណានឹងវិបស្សនាកម្មដ្ឋានដែលកំណត់បាននៅជីវិតដែលរស់គឺវិញ្ញាណដឹងអារម្មណ៍វេទនាសោយអារម្មណ៍ភ្លើងធាតដែលអាស្រ័យកម្មជាបច្ច័យខ្យល់ដង្ហើមចេញចូលព្រោះចិត្តជាសមុដ្ឋានមានយើងឯណាហើយស្លាប់នឹងគឺបាត់ធัวទាំងអស់នោះអាយុឧស្មាចវិញ្ញាណังយតិកាយังចហន្តមังនឹងឬក៏អចរังវតិយังកាយោនឹងដែលព្រះអង្គសំដែងនឹងដូច្នេះវិបស្សនាញាណកើតឡើងបានឃើញថាអាការដែលរស់នៅនោះគឺវាមានយើងឯណាគឺវិញ្ញាណធាតទេតើដែលនៅដឹកអារម្មណ៍នឹងទោះជាសុខទុក្ខអីក៏អាស្រ័យនឹងចិត្តដែលគិតទៅគិតឲ្យសុខសុខគិតឲ្យទុក្ខទុក្ខទៅតាកតងនឹងចិត្តចេតសឹកនឹងទេតើហើយដែលពេលស្លាប់នឹងអត់មានបាត់យើងទេគឺបាត់ចិត្តចេតសឹកទេតើអញ្ចឹងវាអត់មានរឿងដែលយើងត្រូវតក់ស្លុតថាយើងស្លាប់មិនដឹងយើងទៅណាអីណាយើងទៅណាក៏អត់ទាំងបាត់យើងផងនឹងហើយហើយយើងអត់មានទៀមទាដើម្បីថាធ្វើម៉េចកុំឲ្យស្លាប់ទេពីព្រោះវាមិនអាចទៅទៀមទាអ្វីដែលវាមិនអាចទៀមទាបាននឹងទេមានតាណាមួយដែលនៅរស់ម្នាក់ដែលសម្រាប់ឲ្យយើងទៀមទាឲ្យដូចជាម្នាក់ដែលអត់ស្លាប់ហ្នឹងតែព្រះនិព្វានជាអមតៈដែលមិនស្លាប់ហ្នឹងមានតែតើឲ្យតែកំណត់ដឹងបញ្ញខណ្ឌជាសង្ខារធัวមិនមែនជាយើងព្រហ្មយានហ្នឹងចេញអំពីលោកហ្នឹងទៅកាន់ព្រះនិព្វានដែលជាអមតៈឋានណាមអេវង្សលោកង្អវេខន្តੰមជ្ឈិរាជាអ្នកបសតិពិចារណាឃើញថាអត់មានយើងក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណអានឹងឯងព្រហ្មយានគឺអរិយមគ្គដែលពុទ្ធបរិស័ទយើងនឹងឯងអាស្រ័យព្រហ្មយាននឹងចេញចាកលោកនឹងមជ្ឈិរាជមើលមិនឃើញពីព្រោះមានយើងឯណាស្លាប់ពីព្រោះដែលស្លាប់នឹងគឺសង្ខារធัวនឹងរលត់ទៅតើបែកធ្លាយទៅតើខ្យល់ដង្ហើមអស់វិញ្ញាណរលត់ភ្លើងធាតនឹងក៏អស់ទៅរូបកាយនឹងក៏ជាដីទឹកភ្លើងខ្យល់ស្រាប់ហើយតើមានស្លាប់យើងឯណាអស់ចាណាស់ណាចឹងយើងឈឺទៅពេទ្យក្រៅស្រុកប៉ុណ្ណាប្រកែណាស់ជាសិនទេដល់ពេលស្លាប់ពេទ្យក៏ស្លាប់ក៏ប៉ុន្តែតាមដែលយើងបានមកចេះដឹងពធัวណាយើងរួមអមតៈគឺការមិនស្លាប់នឹងឃើញតាមរយៈនៃសតិដ្ឋានបរិបត្តិរំលត់សកាយៈទិដ្ឋិប្រកាន់តតួខ្លួនយើងក្នុងបញ្ញខណ្ឌនោះបញ្ញខណ្ឌបែកធ្លាយទៅតើអាគំនិតដែលគិតថាយើងស្លាប់នឹងវារលត់បាត់អស់ទៅឃើញតែសង្ខារធัวដូចដើមឈើងាប់អញ្ចឹងយើងមានដែរគិតថាយើងស្លាប់ឯណាហ្នឹងឯងយ៉ាងណាមិញគឺថាកំណត់ទៅលើបញ្ញខណ្ឌនឹងឯងទាំងដែលជាប្រកម្មដ្ឋានអញ្ចឹងគឺអស្ចារ្យណាស់យើងចូលមកក្នុងសាសនាទាំងសិក្សាអប់រំទទួលយកចំណេះដឹងអំពីព្រះពុទ្ធអង្គ
ហើយសេចក្តីសុខហ្នឹងគឺកើតជាមួយគ្នានឹងកុសលចិត្តដែលបានវឹកហាត់អប់រំនឹងឯងញាតិញោមពុទ្ធបរិស័ទឃើញផលជាក់ស្ដែងចំពោះបុណ្យដែលបានធ្វើហើយហ្នឹងគឺសប្បាយរីករាយចិត្តញាតិញោមរឹងរឹតតែជ្រះថ្លាក្នុងការបំពេញសេចក្តីល្អតទៅទៀតគឺថាយើងរកកន្លែងសពឃើញត្រង់ដែលបានបំពេញសេចក្តីល្អជួយសង្គ្រោះមេត្តាករណាចំពោះអ្នកដទៃទាំងមនុស្សទាំងសត្វនឹងជាជាងដែលយើងនៅមានជីវិតបានបំពេញនៅកិច្ចការងារនឹងអញ្ចឹងយើងមិនទៀមទេអីច្រើនទេបានជីវិតនៅរស់ហើយធ្វើទានបានរសាសិលបានអញ្ចឹងគឺតែសុខសាន្តហើយទៅលោកនេះមិនមែនជាលោកដែលយើងសម្រាប់ទៀមទាទេកុំបានចិត្តបានថ្លើមអីបាននៅរស់ហើយនឹងទូចទេទៀមទាមិនបានទេក៏យំត្រំជើងបោកណាបោកណីអីចឹងទៅរហូតដល់ទៅសូម្បីតែភរិយាស្វាមីក៏មិនបានសុខនឹងគ្នាដោយសារការខឹងក្រោធឆេវឆាវវាយបែកចានឆ្នាំងបោកបែកទូរទស្សន៍អស់ហ្នឹងហើយអានឹងមកពីអីតើមកពីយើងទៀមទារបស់ក្នុងលោកនឹងអ្នកណាក៏ចេះតែមកចិត្តល្អឲ្យយើងនឹងបើអញ្ចឹងយើងមិនបាច់ស្លាប់ទេបើលោកនេះគេល្អជាមួយយើងគេទុកឲ្យយើងរស់ហើយអានេះគ្រាន់តែដូចត្រីក្នុងទ្រុងគេប្រោះសិនទេអាហ្នឹងត្រូវឲ្យដឹងខ្លួនអញ្ចឹងស្លូតទៅហើយមានឱកាសធ្វើទានសាសិលដាប់ពធចម្រើនបញ្ញាទៅក៏មកធ្វើក្រាន់បើកាចអីជាមួយអ្នកណាក្នុងលោកនេះនោះអត់បានទេចាំញាតិញោមនឹងក្តៅក្រហាយចិត្តព្រោះមិនបានតាមប្រាថ្នាតែបើយើងដឹងថាយើងប្រាថ្នាអីទៀតបានរស់ហើយនេះឃើញគេសិតតែចង់រស់នៅមហាសេដ្ឋីប៉ុន្តែគេស្លាប់ទៅហើយហើយយើងបាននៅរស់ហើយទេអីទៀតធ្វើទានទៅរក្សាសីលទៅស្ដាប់ព្រះធម៌មាននៅចម្រើនបញ្ញាទៅអប់រំចិត្តឲ្យសុខទៅតែកាលណាយើងមិនទៀមទាច្រើនចិត្តនឹងសុខហ่ะអាចក្តីទុកនឹងមកពីទៀមទាហើយអត់បានដូចចិត្តទេតើអញ្ចឹងញាតិញោមរស់កន្លែងសុខឃើញហ่ะនឹងឯងដូច្នេះសប្បាយទាំងដឹងគុណបរតនត្រៃបានចម្រើនប្រាជ្ញាស្មារតីងូតទឹកបជាខ្លួនស្រួលបុលបើកវិជុស្ដាប់ធัวមើលបត្រៃ3ដកបាយបង្គំព្រះទៅអីចឹងទៅកិច្ចការងារក៏ធ្វើទៅដោយសមាអាជីវោទៅយើងមិនខ្ជិលអីទេព្រោះកិច្ចការងារហ្នឹងដើម្បីបាយមួយចានយើងចិញ្ចឹមសិលឃើញទេយើងមានខ្ជិលនឹងការងារអីធ្វើអីធ្វើទៅឲ្យតែការងារនឹងឯងសុចរិតបាយមួយចានសម្រាប់យើងបានពីកិច្ចការងារនឹងមកយើងចិញ្ចឹមសិលមួយថ្ងៃនឹងប្រសើរជាងរស់នៅអស់រួយនៃឆ្នាំដែលអត់សិលហើយបរិយាការងារនឹងឯកកបដោយសារបន់យើងពីជាតិមុនឬក៏ជាតិនឹងឯងប៉ុន្តែឲ្យផលក្នុងជាតិនឹងអញ្ចឹងគឺថាការដឹងគុណមេត្តាបិតាក្តីថ្វាយទានបូជាបរតនត្រៃក្តីអញ្ចឹងទៅក៏ជាបុណ្យបច្ច័យនឹងឲ្យរកទទួលទានមានបានទៅយើងមានឱកាសធ្វើទានកសាងខ្លោងទ្វារទៅលបងទៅមកប្រឡោះពីប្រឡោះទៅនឹងឯងយើងយកទៅឯណាបើមិនដើម្បីទំនប់ម្រងឲ្យបានទៅជាខ្លឹមសារអញ្ចឹងទេនោះនឹងឯងអញ្ចឹងគឺថាយើងអត់មានអីដែលត្រូវខ្ជិលសោះរវល់ធ្វើកិច្ចការងារដើម្បីឲ្យអ្នកដទៃបានសេចក្តីសុខនឹងឯងអ្នកដែលនៅក្នុងផ្ទះក៏ដោយមេត្តាបិតាក៏ដោយបងប្អូនកូនចៅក៏ដោយធ្វើអីក៏ធ្វើទៅជាបន់ទេតើមិនតលែមកវត្តបានធ្វើបន់ឯណានៅក្នុងផ្ទះហ្នឹង
ឲ្យតែយើងធ្វើអីតាំងចិត្តឲ្យគេបានសប់នេះហើយជាបនយើងសប្បាយចិត្តណាស់កើតមកយើងមានសមត្ថភាពនៅធ្វើការបានធ្វើទៅឲ្យគេបានសប់យើងធ្វើទៅបើយើងងាប់ទៅបានអីធ្វើឈឺទៅហ្នឹងមិនតាន់ស្លាប់ផងហ្នឹងយ៉ាស់យយធ្វើអីក៏មិនកើតឥឡូវនៅជាយើងធ្វើទៅសប្បាយចិត្តបាត់ហើយទៅមានរឿងអីទៅត្រូវខ្ជិលធ្វើកិច្ចការងារសពគ្រប់ទាំងអស់រហូតដល់ទៅពេលត្រូវចាក់លោកនឹងទៅយើងមិនប្រកែកអីទេព្រោះជីវិតវាត្រូវតែចាក់ពីលោកនឹងយើងគិតរឿយរឿយហើយអញ្ចឹងរស់នៅត្រូវតែមានសេចក្តីសុខចឹងហ្មងទៀតគ្មានរឿងដែលត្រូវឲ្យកើតទុកទេមាននរណាដែលយើងត្រូវទៅស្អប់ទៅឆ្លោះទៅកណ្ដុំគុំគួនជាមួយនឹងនរណាទេអញ្ចឹងនឹងឯងមានតែការសាងមិត្តអត់មានរឿងសាងសត្រូវឲ្យជីវិតរបស់ខ្លួនឡើយទេនឹងឯងទាំងដូច្នេះការសម្ដែងធម៌ប៉ុណ្ណឹងចូលរួមមួយគុណចាស់ទុកដាក់ប្រពុជាព្រះធម៌ទេសនាទាំងឥឡូវនេះបានច្រើន78,000ទាំងកណាហើយនេះបងបាសកសោមរតនបាសិកាសិបណាហើយនឹងកូនកូនពុជាព្រះធម៌200,000រៀលទៀតអញ្ចឹងនឹងឯងបាន98,000ហើយមកប្រឡោះប្រមាណចឹងតောင်းព្រះហ្នឹងមកប្រឡោះណា600ណាមកប្រឡោះលបង600ដុល្លារហ្នឹងហើយដោយសេចក្តីជ្រះថ្លាខ្ញុំប្រកាសណាឥឡូវបានម៉ាននេះមួយលានណាប៉ះ20,000មួយលានហ្នឹងបានម៉ានមួយលានហ្នឹងមួយលានហ្នឹងបាន250នៅសល់វាអត់បានពាក់កដាលផងហ្នឹង250ហ្នឹងគាត់ឡើង600បងធំយ៉ាងល្អណាអញ្ចឹងណែអើតតឹងម៉ាន4 3អើប្រវែង4ម៉ែត្រតតឹង3ម៉ែត្រហើយបានប្រមាណប្រឡោះហើយអូគ្រប់អស់ហើយគ្រប់អស់ហើយនៅក្លោងអើនៅក្លោងវាអញ្ចឹងក្លោងវាតែរួមគ្នាអញ្ចឹងអើរួមគ្នាអីអើបានបនច្រើនណាស់ប្រមាណប្រឡោះទៅអស់ហើយណាទាំងអស់ប្រមាណប្រឡោះណារបងនឹងទាំងអស់នឹងប្រមាណប្រឡោះបានរួចហើយនឹង22ប្រឡោះហើយហ្នឹងហើយសុំចែកបន្តពីញាតិញោមផងអាណាឯងមកប្រឡោះ600ដុល្លារហើយអស់ទៀតនេះឯងប្រកែមែនទែនតែដោយសេចក្តីជ្រះថ្លាអញ្ចឹងខ្ញុំកដាសុំបន្ថែមប្រពុជាវធទេសនានេះឲ្យបានអ្នក2លានកណ្ដាលឥឡូវបានខ្វះ20,000អាគ្រប់ហើយគ្រប់មួយលានអញ្ចឹងថែមមួយលានទៀតហ្នឹងហើយបាន2លានហ្នឹងហើយចូលរួមនៅក្នុងការកសាងខ្លោងទ្វារណាទៀតណាខ្លោងទ្វារខាងមុខហ្នឹងណាអើហ្នឹងហើយខ្លោងទ្វារ3ហ្នឹងណាខ្លោងទ្វារណាក៏បានដែរទាំង3ហ្នឹងអើ6អូ13អូហ្នឹងហើយខ្លោងទ្វារធំ16000ដុល្លារហើយតូច2ណាតែ13,000ឬ2មែន13,000ដុល្លារអញ្ចឹងខ្ញុំណាបាន500ដុល្លារណា2លានហ្នឹងហ្នឹងហើយដោយក្តីជ្រះថ្លាខ្ញុំសូមអនុមោទនាបុណ្យពីញាតិញោមទីប្រុសទាំងអស់ហើយនឹងអនុមោទនាបុណ្យពភ្នោះរបស់គុណចាស់ដើម្បីថែរក្សាព្រះសាសនាតទៅទាំងចង្ការសម្ដែងពធព្រះសំគួរនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង